กินอะไรกันเราเปลี่ยนต่อครับ
គឺវាដាច់ហ្វៀមនៅខាងក្នុងនេះដែលជាបញ្ហាចាប់ផ្ដើមដាច់ចឹងបើ print មកវាចូលបន្លោះនេះគឺរូបភាពវាច្បាស់ទេដល់ពេលផុតបន្តិចគឺចាប់ផ្ដើមដាច់ចឹងចឹងទៅដូរនេះមួយចេញអូខេតោះអូ ដោះចេញផ្ដាច់ក៏បានមិនដោះចេញផ្ដាច់ក៏បានដាក់ទូមាត់ទៅឬវាជាប់តែបន្តិចទេអានេះ form សម្រាប់ប្រើនេះឡើងចាស់ឲ្យលាបមុខផងប្រើនឹងផង
rồi good Epson Operator video mà tận đoan hơi rồi có bật lên mập lọc ok miền này đây video về miền đã ok